បាទសូមគោរពនិងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលនិយមតាមដានទស្សនានៅ Channel Don Bosco ជាទីមេត្រីសូមបើចុចប៊ូតុងបើ Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបាននៅអត្ថបទជារៀងរាល់ថ្ងៃសម្រាប់ថ្ងៃនេះផងដែរខ្ញុំបាទក៏សូមធ្វើការជម្រាបជូននៅអត្ថបទមួយដែលមានចំណងជើងថាគ្រូហោបានអះអាងថាគ្រឿងសំឡទាំង3នេះអាចអន្តរហៅលុយចូលផ្ទះបានបើយោងទៅតាមការបាសិក្សាបាក់4ហោរាសាស្ត្រចិនល្បីបាត្រូវបា 99.99% ឯណោះអញ្ចឹងហើយសម្រាប់ពុកម៉ែបងប្អូនដែលបាទមិនធ្លាប់ដឹងអំពីបាគ្រឿងសំឡអ្វីខ្លះដែលអាចធ្វើឲ្យបាលោកអ្នកអាចហៅប្រាក់ហៅលុយហៅលៀបសំណាងចូលនៅក្នុងផ្ទះបានបើយោងទៅតាមបការសិក្សានេះលោកគ្រូហៅសូមអះអាងថាក្បួននេះគឺល្បីណាស់លោកអ្នកប្រកាសជាជ្រាបច្បាស់ហើយនឹងអាចបាប្រមូលបាននៅទ្រព្យសម្បត្តិយ៉ាងច្រើនសន្ធឹកសន្ធាប់ទៅតាមបក្បួននេះជាជាពំខានអញ្ចឹងតើពុកម៉ែបងប្អូននៅបារងចាំໄວទៀតសូមមកទស្សនាក៏ដូចជាមកស្វែងយល់អំពីគ្រឿងសំឡដែលលោកគ្រូហ៊ានអះអាងតាក់ទងជាមួយនឹងបក្បួនហុងស៊ុយដូចតទៅបើឆ្លងទៅតាមបាការសិក្សាបាក្បួនហោរាសាស្ត្រចិនដ៏ល្បីល្បាញបាទរបស់ចិនហើយបានរកឃើញថាមានគ្រឿងបាទេសខ្លះមិនត្រឹមតែបាបន្ថែមបាគ្រឿងបាសំឡឲ្យមានរសជាតិពិសេសតែប៉ុណ្ណោះទេតែថែមទាំងមានបាសមត្ថភាពក៏ដូចជាមានអត្ថប្រយោជន៍បាជួយអន្តងហៅលៀបហៅលុយចូលផ្ទះបានថែមទៀតផងលើសពីនេះទៅទៀតគ្រឿងទេសទាំងនេះក៏នឹងជួយកំចាត់រាល់បាខាងផ្លូវងងឹតបានយ៉ាងបាស័ក្តិសិទ្ធថែមទៀតផងគ្រឿងសំឡទាំងនោះរួមមានបាទរំដេងខ្ទឹមក្រហមនិងរមៀតអញ្ចឹងហើយពុកម៉ែបងប្អូនប្រកាសជាស្គាល់ច្បាស់ណាស់ថាគ្រឿងបាសំឡទាំងនេះគឺមាននៅផ្ទះស្រាប់ហើយពុកម៉ែបងប្អូនប្រកាសជាមិនធ្លាប់បានដឹងអំពីសារៈប្រយោជន៍វាទេឥឡូវនេះលោកគ្រូសូមណែនាំប្រាប់ហើយលោកអ្នកធ្វើការបាទស្វែងយល់អំពីគុណប្រយោជន៍របស់គ្រឿងទេសនីមួយនីមួយដែលបាទលោកគ្រូបាទទូទាយបាទចែកជូនដល់បាទលោកអ្នកបានទស្សនាដូចតទៅសម្រាប់បាទគ្រឿងទេសទី1នោះគឺតាក់ទងជាមួយនឹងរំដេងលោកអ្នកប្រកាសជាស្គាល់ហើយថារំដេងអញ្ចឹងតើរំដេងមានប្រយោជន៍អ្វីបើយើងទៅតាមបាទក្បួនហោរាសាស្ត្រចិនហើយលោកអ្នកនឹងបាទដឹងអំពីប្រយោជន៍អ្វីខ្លះបាទរំដេងគឺជាបាទប្រទាលពួកមួយមានបាទពីរប្រភេទគឺរំដេងបាទសំឡប្រើមើមជាគ្រឿងសំឡឬប្រើជាថ្នាំនឹងរំដេងមួយប្រភេទទៀតហៅរំដេងខ្មៅមានមើមពណ៌ស្វាយក្រម៉ៅប្រើជាថ្នាំរំដេងនេះចង់ប្រើមួយប្រភេទណាក៏បានដែរសុទ្ធតែមានអត្ថប្រយោជន៍មានបំមុនអាគមនាំលៀបនាំសំណាងខ្លាំងក្លាបំផុត
ពិសេសសម្រាប់អ្នករកស៊ីបើសម្រាប់អ្នកបាលេងល្បែងឆ្នោតវិញក៏កាន់តែស័ក្តិសិទ្ធតែសូមកុំបលប់លន់ហួសហេតុពេកលោកអ្នកអាចបាដាក់មើមរំដេងនៅក្បែរចង្ក្រានបាយដើម្បីនំលៀបនំសំណាងកុំឲ្យមានខ្វះកន្លះចំណែកអ្នកដែលនិយមលេងល្បែងស៊ីសងវិញត្រូវសក់វានៅក្នុងហៅប៉ៅខោឬក៏ហៅប៉ៅអាវរួមនឹងបកកំចាត់បកខាងផ្លូវងឹតបានយ៉ាងស័ក្តិសិទ្ធថែមទៀតផងនេះគឺជាបាសារៈប្រយោជន៍នៃរំដេងដែលពុកម៉ែបងប្អូនមិនធ្លាប់បានដឹងវាមានប្រយោជន៍ពីរយ៉ាងដូចនេះបាទតាក់ទងជាមួយនឹងបាការហៅលៀបបាចូលផ្ទះក៏ដូចជាការដែលលោកអ្នកទៅបាលេងល្បែងនៅខាងក្រៅគឺមានវិធីពីរនេះចំពោះក្បួននេះគឺដកស្រង់ចេញអំពីបាទសៀវភៅហោរាសាស្ត្រចិនដែលតាក់ទងជាមួយនឹងការបង្ហើបប្រាប់អំពីគ្រឿងទេសដែលជាបាវត្ថុមានតម្លៃតាក់ទងជាមួយនឹងអបិយជំនឿជាមួយនឹងហុងស៊ុយខ្ញុំមកក៏សូមបន្តជូននៅបាខ្លឹមសារនៃបាខ្ទឹមក្រហមវិញម្ដងយើងឃើញហើយថាគ្រឿងទេសខ្ទឹមក្រហមគឺមានប្រយោជន៍មួយចំនួនដែលបាននឹងធ្វើការបកស្រាយតាក់ទងជាមួយនឹងបាទក្បួនចិនក្បួនបាទបង្ហាញអំពីលៀបសំណាងឯនេះវិញខ្ទឹមក្រហមប្រើជាអាហារបាទក៏បានប្រើជាថ្នាំកែរោគក៏បានខ្ទឹមក្រហមមានបាទក្លិនក្រអូបប្រហើរអត្ថប្រយោជន៍របស់វាគឺជួយបន្ថែមរសជាតិអាហារឲ្យកាន់តែមានឱកាសយ៉ាងពិសេសលើពីនេះមន្តអាគមរបស់វាជួយឲ្យលោកអ្នករក្សានៅចំណងមិត្តភាពជាមួយនឹងមិត្តភ័ក្តិបានយូរអង្វែងហើយវាក៏ជួយនាំលៀបសំណាងនាំសេរីសុស្ដីចូលផ្ទះបានយ៉ាងស័ក្តិសិទ្ធបាថែមទៀតផងសម្រាប់អ្នកដែលចូលចិត្តលេងល្បែងឆ្នោតរឹតតែប្រសើរអន្ទងចិត្តអ្នកឲ្យបាចាក់លេខត្រូវបាសំបូលុយចាយហៀដៃតែម្ដងលោកអ្នកអាចដាក់បាមើមខ្ទឹមក្រហមនៅក្នុងផ្ទះបាយកុំឲ្យដាច់បាដើម្បីជួយហៅលៀបសំណាងចូលផ្ទះរៀងរាល់ថ្ងៃអញ្ចឹងនេះគឺជាបាសារៈប្រយោជន៍ក៏ដូចជាគុណសម្បត្តិតាក់ទងជាមួយនឹងខ្ទឹមក្រហមដែលយើងតែងតែយកមកបាធ្វើជាអាហារក៏ប៉ុន្តែវាមានប្រយោជន៍តាក់ទងជាមួយនឹងអបិយជំនឿផងដែរហើយវាក៏តាក់ទងជាមួយនឹងបាក្បួនហោរាសាស្ត្រចិនថែមទៀតផងអញ្ចឹងលោកអ្នកពេលដែលបានខ្ទឹមក្រហមហើយសូមបាធ្វើការបាទអនុវត្តទាំងអស់គ្នាដើម្បីឲ្យលៀបសំណាងក៏ដូចជាទ្រព្យសម្បត្តិហូរចូលរៀងរាល់ថ្ងៃអញ្ចឹងខ្ញុំបាទក៏សូមបន្តជូននៅបាទរមៀតវិញម្ដងបើយោងទៅតាមបាទក្បួនដែលសិក្សាអំពីបាហោរាសាស្ត្រចិនប្រចាំប្រទេសចិនគឺបានបង្ហើបប្រាប់ថារមៀតក៏ជាបាទគ្រឿងទេសម្យ៉ាងផងដែរហើយក៏យើងអាចយកមកធ្វើជាគ្រឿងសម្លក៏ប៉ុន្តែវាអាចធ្វើឲ្យលោកអ្នកបាទហៅនៅបាទលុយកាក់ក៏ដូចជាហៅនៅលៀបសំណាងបានចូលបាទយ៉ាងច្រើនសន្ធឹកសន្ធាប់
ើរមៀតលោកអ្នកចង់ដឹងទេបាទនៅពេលនេះខ្ញុំបាននឹងធ្វើការស្រាយចម្ងល់ចែកជូនដល់ពុកម៉ែបងប្អូនដូចតទៅមើមរមៀតមានបាក់លិនប្រហើរសម្រាប់បាទប្រើជាមួយនឹងគ្រឿងបាទជ្រលក់ពណ៌លឿងប្រើជាម្សៅរមៀតសម្រាប់បាលាបរិទ្ធបាលើរាងកាយប្រើជាថ្នាំបាទរំងាប់បាទរោគក៏បានឬប្រើបាទទាំងស្លឹកបាទទាំងមើមបាទជាគ្រឿងបន្ថែមរសជាតិបាទសម្លក៏បានផងដែរលោកអ្នកអាចយកវាទៅដាក់បាទនៅក្នុងផ្ទះបាយជាមើមក៏បានជាម្សៅក៏បានព្រោះវាមានអានុភាពកម្ចាត់ពួកអមនុស្សនឹងតាក់ទងជាមួយនឹងលុយបាទចូលផ្ទះរាល់ថ្ងៃឬក៏ទុកវានៅកន្លែងណាមួយនៅក្នុងផ្ទះក៏បានដើម្បីជួយបន្ថែមបាមន្តអាគមហៅលៀបបាសំណាងចូលមកក្នុងផ្ទះពុកម៉ែបងប្អូន 100% អញ្ចឹងពុកម៉ែបងប្អូនប្រកាសជាមិនធ្លាប់បានដឹងអំពីសារៈប្រយោជន៍នៃរមៀតទាំងនេះទេបើយើងទៅតាមបាការបាសិក្សាតាមក្បួនចិនលោកគ្រូបានបញ្ជាក់ដូច្នេះនេះគឺជាសារៈប្រយោជន៍នៃរមៀតដែលតាក់ទងជាមួយនឹងបាអបិយជំនឿក៏ដូចជាតាក់ទងជាមួយនឹងការហៅទ្របចូលផ្ទះបាផងដែរសូមលោកអ្នកដែលបើមិនធ្លាប់បានដឹងអំពីបាគ្រឿងទេសទាំង3នេះទេសូមបាធ្វើការស្វែងយល់ហើយធ្វើការបាទទៅតាមការណែនាំរបស់យើងខ្ញុំនោះលៀបសំណាងលុយកាក៏ដូចជាទ្រព្យសម្បត្តិនឹងកើតមានជាហោហែមួយយ៉ាងទៀតគឺវត្ថុទាំង3នេះអាចកំចាត់រាល់អមនុស្សទាំងឡាយដែលបាយាយីប៉ុនប៉ងធ្វើបាបលោកអ្នកថែមទៀតផងសូមបាទជឿទាំងអស់គ្នាបាទព្រោះអីនេះគឺជាការដកស្រង់ចេញអំពីបាទការសិក្សាក្បួនហៅចិនបាល់3ត្រូវ 99% ឯណោះបាទអញ្ចឹងចំពោះការជម្រាបជូននៅអត្ថបទដែលតាក់ទងជាមួយនឹងបាគ្រឿងសម្លបាទទាំង3នេះគឺអាចអន្តងហៅបាលុយចូលផ្ទះបានគឺបាត្រូវបានបញ្ចប់សូមឪពុកម៉ែបងប្អូនដែលបាគ្រប់គ្រងរូបសម្បត្តិនោះសូមជួយចុចប៊ូតុងបាទ Subscribe និងជួយចុចប៊ូតុង Like និង Share ដើម្បីទទួលបាននៅបាអត្ថបទជារៀងរាល់ថ្ងៃបាពិសេសនោះគឺបាក្បួនទូទាយដែលខ្ញុំបាននឹងធ្វើការបាស្វែងរកយកមកចែកជូនដល់ឪពុកម៉ែបងប្អូនបានទស្សនាពីខ្ញុំបាទដុនមូស្កូក៏សូមបាទអរគុណនិងសូមជម្រាបយើងនៅវិលមកជួបគ្នាបាទនៅអត្ថបទបាទក្រោយទៀតដែលខ្ញុំបាទនឹងធ្វើការបាទស្វែងរកយកមកចែកជូនដល់ពុកម៉ែបងប្អូនបានទស្សនាសូមអរគុណបាទជួបគ្នានៅបាទអត្ថបទក្រោយបាទ